បងសេងតើ ហឺហើយហ្វីយ៉ាមកទៅអីក្នុង GC ហ្នឹង អូហ្វីយ៉ាឯងស្គាល់បងស៊ីងដែរមែន ហ្នឹងហើយព្រោះគាត់ ហ្នឹងហើយស្គាល់ណាហ្វីយ៉ាគឺជាប្អូនស្រីរបស់ខ្ញុំ ហឺប្អូនស្រីចឹងមែន អូចឹងសោះ សេង private chat តិចបានអត់បងនឹងវិននេះត្រូវជាអីនឹងគ្នា គឺជាមិត្តភក្តិ មិត្តភក្តិចឹងមែនតែមិនបានស្និទ្ធស្នាលគ្នាម៉ាហាសុតបង អឺមកឲ្យពួកយើងជាមិត្តនឹងគ្នាតាំងក្មេងមកម៉េះ ចង់មិនបានអូនអត់ដឹង បងចាំបាច់ត្រូវប្រាប់អូនដែរមែន ហឺបងសេងចង់មិនបងក៏ហក់វិននេះថាអូនជាប្អូនស្រីរបស់បងចង់ មកឲ្យបងខ្លាចវានេះអន់ចិត្តដែរមានសង្សារឲ្យមិនប្រាប់ អូគេខ្លាចវិននេះអន់ចិត្តមែនចុះខ្ញុំ ពួកយើង private សិនទៅហ្វីយ៉ា អឺមិនអីទេចង់តាមចិត្តបង ខ្ជិលដល់ហើយសង្សារបង មិនហើយហ្វីយ៉ានិងស៊ីងនិយាយគ្នាហើយហើយមែន អឺហ្នឹងហើយ ស៊ីងជូនអូនទៅញ៉ាំអីតិចបានអត់ និយាយសិនអូនទៀត បានតាមមក អឺបានហើយហ្វីយ៉ាឯងជប់គិតទៅវាមិនដូចតែឯងគិតទេបងសេងប្រហែលមិនក៏ហក់ឯងទៅដឹង ចំនេះ member ថ្មីហ្នឹងមែន ហ្នឹងហើយខ្ញុំឈ្មោះហ្វីយ៉ា អូរីរីដែលបានស្គាល់ខ្ញុំឈ្មោះយូរី ខ្ញុំសុំសួរមួយបានអត់ បានតាសួរមក វិននេះហើយនឹងស៊ីងត្រូវជាអីនឹងគ្នា ខ្ញុំមកច្បាស់ដែរហ្នឹងតសួរពួកគេហ្មង អូមិនអីទេចង់ ជុំថ្ងៃនេះដូចបាត់ហ្វីយ៉ា ប្រហែលគេបានពូម៉ាក់ថ្មីគេភ្លេចយើងហើយ តែហ្នឹងជារកហ្វីយ៉ាតែអញ្ចឹងកាលនៅរៀនណាមិនដឹង អូយយូណាកុំយកការពិតមកនិយាយចឹងមើល ខ្ញុំជឿទេថាហ្វីយ៉ាលែងចង់រាប់អានពួកយើង ហើយបើចង់ដឹងមិនខកទៅទៅនោះនិយាយភ្លាមមកភ្លាម ហើយយាយហ្វីយ៉ាលែងចង់រាប់ពួកយើងឯងមែន ពួកឯងនិយាយអីហ្នឹង គ្មានអីទេឃើញឯងឥឡូវមិនសូវចូល GC ហ្នឹងឯង ហ្វីយ៉ាកាត់អីមែនបានអត់ចូល GC ចឹង ខ្ញុំខ្វល់អារម្មណ៍អត់សូវល្អ អេពួកយើង Sunday នេះទៅដើរលេងអត់ យូណាឯងទៅអត់ អឺយើងចង់ដើរលេងដែរហ្នឹង ចោះហ្វីយ៉ាទៅអត់ ខ្ញុំអត់មានអីជីផង កុំភ័យចាំខ្ញុំទៅយក ហ្វីយ៉ាឯងតែងតែជាឆ្អឹងតទឹងកយើងរហូតចឹងថ្ងៃណាមួយយើងនឹងកំចាត់ឯងចេញហើយបានហើយខ្ញុំមិនទៅទេ ហឺមិនចឹង ចុះយូណាទៅអត់ ឲ្យទៅមិនបើ CC មិនទៅផងហ្នឹងចឹងខ្ញុំបានអីជី ហឹមមិនអីទេចាំយើងទៅយក អូយអរគុណណាស់ PM សំណប់ចិត្ត ពួកម៉ាក់ចឹងមែនយើងមិនអាចទុកឯងជាមិត្តទេក្មេងភ្លើ ហើយមានអារម្មណ៍ថាអបសុកដោយ អើយហ្វីយ៉ាមិនបាន spam បងយើង គឺមកពីអូននឹកបងឯងពេកមកលេងអ៊ីវ៉េតអត់ព្រោះពួកយើងដូចជាខានលេងហ្គេមមួយគ្នាយូរហើយ អើយបងគ្មានអារម្មណ៍លេងទេ មិនចឹងបង បងមានរឿងមួយ family របស់បង មិនអីទេចឹង Drifting from my innocence. I wanna be a kid again. ជុំបងស៊ីងសេតម៉េះ អឺមែនហ្នឹងកាត់អីមែន មុខនឹងដើរឆ្លោះគ្នាមួយអ្នកផ្ទះហើយ គ្មានអីទេ អូយមិនអីទេស៊ីងឈប់គិតច្រើនទៅណាមកលេងហ្គេមអត់ក្រែងលោធ្វើឲ្យបងអារម្មណ៍ល្អវិញ បាទអញ្ចឹងក៏បានដែរ ទេមិញខ្ញុំបួគាត់គាត់ថាអត់មានអារម្មណ៍លេងចុះមិនគ្រាន់វិញនេះបួតិចសោះក៏ព្រមលឿនដែរអេជប់សិនជុំលេងដែរបានអត់ តែ តបឯនេះ ហ្វីយ៉ាអត់អីណា មិនអីទេ ហ្វីយ៉ាជាប្អូនស្រីបងអាស៊ីងមែន គឺថា ហើយកុំចេះដើររឿងគេមកហ្វីយ៉ាមកលេងហ្គេមពីរអ្នកខ្ញុំ ចោះខ្ញុំលេងដែរបានទេ មិនដឹងទេបើចង់លេងចូលមក អូយម៉ែងយូរដល់ សំតោហ្វីយ៉ាដែលឲ្យចាំយូរ មិនអីទេគ្រាន់មួយម៉ោងហ្នឹង មកកុំខឹងមើលនេះផ្កាខ្ញុំទិញឲ្យ អូយលះម៉ែ មិនអីទេយកទៅចាប់ទុកថាជាការសំតោ ហើយចាំពីអ្នកនោះឡើងឃ្លានហើយនេះ មកចាំខ្ញុំជូនទៅញ៉ាំអី អេចង់ទៅតែពីរនាក់ចឹងមែនចោះពួកយើង ចុំមកដល់ហើយមែនលោកប្រុស សុំទោសណាដែលឲ្យអ្នកទាំងពីរចាំយូរ អាម៉េងមកនេះតិចពេលណាបានឯងសុំហ្វីយ៉ាធ្វើសង្សារ អាឈួតហ្វីយ៉ាគេមានសង្សារហើយ អើយខ្វល់អីអែមើលអាស៊ីងអ៊ីណូហ្វីយ៉ាសឹងអីឱកាសមិនចេះតែមានទេវើយ ហើយចាំយើងគិតមើលសិន ពួកយើងទៅមុនហើយ OK ចង់ ចោះហ្វីយ៉ាចង់ទៅពេលណា ចាំតិចខ្ញុំមើលម៉ោងសិនអឺចប់ខ្ញុំភ្លេចទូរស័ព្ទនៅក្នុងអីណា ចោះហើយ មែងទៅផ្ទះមុនខ្ញុំក៏បានដែរ មិនអីទេមកចាំខ្ញុំជូនទៅយក ហើយនៅនេះសោះខំភ័យហឺមិនបងសេងហើយវិនីដើរលេងមួយគ្នាចង់ បេប៊ីចង់ទៅផ្ទះហត់ចាំបងជូនទៅ អូខេចឹងក៏បានអូឈប់សិនបងស៊ីងនោះហ្វីយ៉ាតាអេហ្វីយ៉ា ហឺនេះហ្វីយ៉ាតា អូអ្នកទាំងពីរដើរលេងមែន ហ្នឹងហើយតែពួកយើងរៀបទៅវិញហើយ សិងក្រែងបងថាអារម្មណ៍អត់ល្អហើយមិនបានមកដើរលេងតែពីរនាក់វិនីចង់ គឺថា មើលហ្វីយ៉ាសួរមនុស្សតាអារម្មណ៍អត់ល្អគឺត្រូវការអ្នកកំដរដើរលេងចឹងហើយ បាទហ្នឹងហើយ អូចាំមានតែវិនីទេមែនតែអាចធ្វើឲ្យបងសិងមានអារម្មណ៍ល្អវិញ ហ្វីយ៉ានៅនេះទេមែនខ្ញុំខំរក ហ្វីយ៉ាម្នាក់ហ្នឹងណាគេ ខ្ញុំក៏ជាមិត្តរបស់ហ្វីយ៉ា អូមកប្រាក់គេគេដើរលេងតែពីរនាក់ចឹងមែន មែនហើយសិងហើយវិនីខ្ញុំទៅមុនហើយ ហ្វីយ៉ាប្រាប់ខ្ញុំតាមត្រង់មកថាអាស៊ីងហ្នឹងកែខ្លួននៅ គឺថា ហើយចុះម្នាក់ស្រីមិញហ្នឹងត្រូវជាអីមកអាស៊ីង ខ្ញុំមិនដឹងទេមែនតែបេះដូងរបស់ខ្ញុំខ្ទេចអស់ហើយ